ថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅទស្សនាការដាក់ផ្កាយតាមបែបកាលពីនៅក្មេងៗហើយនឹងយកដ្រូនទៅហោះសារដើម្បីមើលវិទេសភាពតាមពិតទៅដ្រូននេះខ្ញុំទិញបាន2-3ថ្ងៃហើយតែខ្ញុំអត់ដែលទាន់បានហោះសារទេហើយក៏ដាក់ផ្កាយថ្ងៃនេះក៏យកដ្រូនទៅសាកផងដើម្បីសាកមុននឹងយើងយកទៅធ្វើតេស្តនៅពេលថតពេលយើងបោះតង់ជាដើមហើយខ្ញុំក៏មានរឿងមួយចង់ប្រាប់ទៅអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះដែរបើសិនជាចង់ដឹងថារឿងដែលខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះជារឿងអីបានចាំបាច់លាក់ឬកុំភ្លេចតាមដានទស្សនានៅវីដេអូនេះទៅដល់ចប់ទាំងអស់គ្នាអ្នកទាំងអស់គ្នានឹងបានដឹងថារឿងអ្វីphong muối đây lấy không thể lấy nó được lấy ជំរាបសួរក៏សួស្តីទៅកាន់អ្នកដែលកំពុងតែមើលវីដេអូនេះទាំងអស់គ្នាបើនៅក្បាលវីដេអូមកគឺថាដូចដែលអ្នកទាំងអស់គ្នាបានឃើញស្រាប់ហើយទេសភាពនៅនេះគឺថាมันឆ្ងាយពេកគឺថាក្រោយផ្ទះយើងនេះហើយទេសភាពដូចដែលអ្នកទាំងអស់គ្នាឃើញថាស្អាតមានប្លង់ដ្រូនមានអីចឹងទៀតគឺថាស្អាតខ្លាំងមែនទែនហើយដាក់បកាយនេះដែរគឺថាដាក់នៅពេលល្ងាចម៉ោង5ហើយទេដោយសារតែពីថ្ងៃយើងនឹមគ្នារវល់រៀងខ្លួនហើយក៏ល្ងាចឡើងទៅនេះក៏នឹមគ្នាណាត់គ្នាបានមកដាក់ម៉ោង5ជាងហើយហ្នឹងហើយថ្ងៃស្មើនេះគឺថាទេសភាពស្រកស្រែកំពុងពេញស្អាតដែរដូចដែលឃើញនៅក្នុងវីដេអូនេះគឺថាថ្ងៃរះពឿមាសម៉ូស្អាតខ្លាំងមែនទែនបន្ទាប់ពីព្រូអ៊ីតគិតបិទនុយហើយខ្ញុំក៏យកបកាយដើរដាក់តាមដងអូហ្នឹងឯងដោយសារតែកាយដែលយើងយកម៉ូមុនហ្នឹងក៏វាមិនសូវច្រើនដែរបកាយមួយជួរវាប្រហែលជា30ទៅ40បកាយអីទេតើពេលយប់ប្រូតុងគេមកក្រោយបានគេយកមកថែម50បកាយទៀតបានវាបានដើរដាក់ហើយ50បកាយហ្នឹងដាក់ពេលយប់ទៀតបើបានដាក់ពីភ្លឺវារោប្លង់ស្រួលទេតែដល់ពេលដាក់យប់ដល់វារៀងពិបាកបន្តិចចំពោះប្លង់ដ្រូននេះដែរគឺថាខ្ញុំអាចហោះបានប៉ុន្តែបើរឿងចាប់ប្លង់រឿងអីគឺថាមិនទាន់សូវអាចចេះចាប់ប្លង់ប្រហែលទេតែបើរឿងហោះរឿងថតអីខ្ញុំអាចហោះថតបានចំពោះរឿងដែលខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះដែរគឺថាអ្នកទាំងអស់គ្នាប្រកាសជាបានឃើញដៃរបស់ខ្ញុំហើយដែលថារុំបងសហ្នឹងតាមមានរុំលេងអីទេគឺថាពីយប់ទៅធ្វើការអូនោះវារត់ចូលម៉ូតូខ្ញុំហើយខ្ញុំដួលហើយក៏ដាច់ដៃបន្តិចហ្នឹងហើយសម្រាប់មនុស្សវាមិនសូវជាដាច់អីប្រហែលទេវាសំខាន់ទៅលើម៉ូតូបាក់បេកខ្ទេចអស់ហើយមកកណាត់មុខហើយខ្ញុំគ្រាន់តែដាច់ដៃបន្តិចខាងឆ្វេងបន្តិចខាងស្ដាំបន្តិចហើយនឹងពិលបន្តិចប៉ុណ្្នឹងឯងវាមិនសូវជាមានអីធ្ងន់ប្រហែលទេតែបើម៉ូតូមកកណាត់មុខគឺថាបេកបាក់ខ្ទេចអស់ហើយខ្ញុំក៏នឹកស្មានថាម៉ោងស្មើនឹងមានគោនៅរត់តាមផ្លូវទៀតដែរម៉ោង11ជិត12យប់ហើយខ្ញុំជិះម៉ូតូទៅធ្វើការហើយនៅតែមានគោរត់ឆ្លងផ្លូវម៉ោងស្មើនឹងទៀតបើនិយាយពីរឿងបុកគោនោះបើយើងនិយាយទៅគឺថារឿងវាវែងឆ្ងាយខ្លាំងណាស់អញ្ចឹងយើងមិនបាច់និយាយទេយើងចប់អារឿងដែលយើងគោរត់ចូលម៉ូតូនឹងតែត្រឹមហ្នឹងហើយឥឡូវយើងចូលមកកាន់រឿងដាក់បកាយរបស់យើងវិញត្រាប់ការដាក់កាយរបស់យើងយប់នេះគឺថាយើងដាក់ត្រីគឺថាបានរៀងគូសំគ្រាន់តែថាត្រីវាមិនសូវសម្បូរត្រីធំត្រីវាមានតែត្រីតូចមកប៉ិនមេដៃមេជើងហើយរៀងធំមកល្មមទេវាអត់ធំខ្លាំងដូចពីមុនលក្ខណៈថាវាអត់ធំដល់គីឡូធ្ងន់ខ្ញុំនិយាយប៉ុណ្្នឹងសម្រាប់អ្នកដែលគាត់ដើរដាក់ផ្កាយអីដូចខ្ញុំអីគាត់ប្រហែលជាដឹងហើយព្រោះត្រីរឿងថ្ងៃវាមិនសូវជាមានត្រីធំដូចមុនទេត្រីវាមានតូចហើយណាមួយវាក៏មិនសូវសម្បូរត្រីអីដូចពីមុនដែរត្រីយើងដាក់មកយប់អីបានជួរ1គីឡូ2គីឡូអីទេពីមុនគេថាសម្បូរត្រីដាក់មកយប់យ៉ាងហោចណាស់ក៏រួចថ្លៃនុយថ្លៃភ្លើងពិលអីដែរឥឡូវទៅដាក់កន្លែងណាតែមិនស្រួលគឺមិនរួចថ្លៃនុយមិនរួចថ្លៃបញ្ចូលភ្លើងពិលទេតែសម្រាប់ប្រឡងដែលខ្ញុំដាក់ថ្ងៃនេះគឺថាវាទំនងដែរដាក់ដើរទៅបិទនុយហើយគឺថាមានត្រីខំបដើបានត្រីបដើវាតាមមើលទៅវាមិនជាបកម៉ងប្រហែលទេតែដោយសារដូចអ្នកនរគ្នាឃើញស្រាប់ហើយត្រីវាតូចខ្លាំងមែនទេវាមិនជាតូចពេកទេតែវាថាគឺយើងមើលទៅគឺថាតូចបើសិនជាត្រីវារាងធំក្រិនបើខ្ញុំដាក់មកយប់នឹងបានត្រីមានតិចទេត្រីច្រើនពេលក្តៅខ្លាំងហើយបិទខ្លះត្រីវាតូចបន្ទាប់ពីដាក់មួយបិទមួយរួចខ្ញុំក៏ទៅផ្ទះមកស្ទុកឲ្យប្រូតុងគាត់ក៏មកដល់យកបកាយគាត់មកថែម50បកាយទៀតទៅពីយកបកាយគាត់មកហើយក៏យកមកដល់បិទមួយដាក់បន្ថែមត្រីដូចនេះអ្នកនរគ្នាឃើញស្រាប់ហើយជាប់បណ្ដើររហូត1 2រហូតប៉ុន្តែវាដូចខ្ញុំនិយាយលែមហើយវាតូចគ្រាន់តែយើងដើរបិទមួយនឹងដោះត្រីនឹងគឺថាចង់ហត់ហើយដោយសារវាជាបន្តគ្នារហូតអត់ដាច់គ្នាទេហត់នឹងដើរបិទមួយតែក៏វាមានតូចទាំងអស់ដែរវាមានចូលធំល្មមគួរសមប្រហែលជា2-3ត្រីហើយនុយយើងដើរបិទបន្តទៅរហូតនេះដោយសារមានក្តាមផងមានខ្ចងផងវាស៊ីរហូតស៊ីអស់នុយចូលរហូតក្តាមនឹងខ្ចងពេលនៅក្បាលល្ងាចរៀងប្រលប់មិនសូវអុយទេបានទេក្តាមតែពេលយប់នឹងសម្បូរខ្លាំងក្តាមនឹងខ្ចងវាចេញមកស៊ីនុយអស់ដើរតែបិទនុយអាក្តាមនឹងខ្ចងវាស៊ីនេះអាត្រីនឹងវាមិនសូវប្រមាណថាបើដាក់នុយបើដាក់បកាយបានត្រីស្មើតែក្តាមនឹងខ្ចងវាស៊ីនឹងមិនដឹងយកត្រីទៅណាអស់ដោយសារតែក្តាមនឹងខ្ចងវាខំចង់គ្រប់នុយតែពេលក្តាមខ្ចងវាខំ
ត្រីវាអត់ខំទេដោយសារតែបកាយខ្ញុំយកមកដាក់មុននោះបកាយវាចាស់ហើយផ្លែខ្លះក៏វារៀងច្រេះហើយផ្លែខ្លះក៏វារៀងវាកោកមកចង់ត្រង់អស់ដូចផ្លែព្រួយតែវាមេតកងដូចផ្លែបកាយវាចូលត្រង់វិញអស់អញ្ចឹងទៅក៏ត្រីខ្លះខំដាច់មើលត្រីខ្លះក៏ខំជាប់អត់ដូចបកាយដែលខ្ញុំយកមកថ្មីហើយនឹងបកាយប្រូតុងក៏យកមកអានោះបានបកាយថ្មីដាក់តែត្រីខំវាងាយដាច់មើលដូចបកាយខ្ញុំដែរផ្លែចាស់នេះព្រោះបកាយរបស់ខ្ញុំតែចាស់នោះផ្លែវាឡើង3 4ឆ្នាំអញ្ចឹងទៅផ្លែខ្លះច្រេះបាក់ងៀងបាក់ឲ្យអស់ហើយកាយនេះខ្ញុំគិតថាបើបានដាក់ពីភ្លឺទាំងអស់ទាំងបោះខ្ញុំទាំងបោះប្រូតុងហើយជាបានអាចបានត្រីច្រើនជាងនេះព្រោះដោយសារត្រីនឹងវាខំតែពីក្បាលល្ងាចនេះពេលយប់វាមិនសូវជាជាប់ប្រហែលទេវាជាប់ដែរតែវាមិនចិត្តច្រើនដូចពីល្ងាចគឺថាវាជាប់ច្រើនដាក់បកាយពីដំបូងនោះថាដាក់តែពីនេះប្រូអ៊ីតទេប៉ុន្តែដោយសារបកាយយើងខ្វះយើងហៅប្រូតុងមកបាន3នេះទៅពីហៅប្រូតុងមកបាន3នេះហើយមកសៀងកិតមកតាមក្រោយកិតមកលេងតាមក្រោយហើយដូចតែឃើញស្រាប់ហើយហ្វេនរៀលម៉ាឌ្រីតវាអោរៀលម៉ាឌ្រីតទៅមិនឈ្នះបាសេយប់មាញ់បងឡូវក៏ថាមកឌឺដល់កន្លែងដាក់បកាយទៀតអាពេលសៀងមកហ្នឹងចំមកពេលពួកខ្ញុំដើរទៅហូបបាយល្មមហ្នឹងអញ្ចឹងហើយក៏ទៅហូបបាយហូបអីជាមួយគ្នាហូបបាយហ្នឹងអត់មានហូបបាយត្រីបកាយទេហូបបាយត្រីបបកហើយនឹងសាច់ជ្រូករបស់រូអ៊ីតទេត្រីបកាយហ្នឹងអត់ទាន់បានធ្វើមកហូបអីទេយប់ទៅភ្លឺហ្នឹងតានៅទាំងអស់ត្រីបកាយហើយសម្រាប់វីដេអូ vlog ហ្នឹងដែរមិនបាច់សួរថាមិនអត់ដែលឃើញខ្ញុំក្នុង vlog ទេ vlog របស់ខ្ញុំមិនឃើញថតទៅអ្នកផ្សេងដោយសារតែខ្ញុំឈឺដៃហ្នឹងខ្ញុំវាប៉ះទឹកវាមិនសូវបានប៉ះផ្សាហើយខ្ញុំក៏មិនសូវបានចូលក្នុងវីដេអូខ្លួនឯងដែរមានតែកាន់ថតដូចគេទៅពីបាយហើយក៏ចាប់ផ្ដើមនៅគ្នាអង្គុយលេងមកស្ទុះក៏មកមើលបកាយមួយសាទៀតដោយសារតែបាទម៉ោងអីមកមើលម្ដងហើយបកាយវាដើរមើលដល់ផ្ទងម៉ោង12ហើយពួកខ្ញុំជប់ទៅដើរមើលហើយដោយសារតែយប់ជ្រៅពេកហើយណាមួយក៏ងុយដេកដែរបើសិនជាបានដើរមើលដល់ព្រឹកហើយតែជាអាចបានសល់ត្រីច្រើនជាងនេះព្រោះពេលទៅសារព្រឹកឡើងត្រីដាច់មើលអស់ច្រើនក្រិនដែរដោយសារតែទៀតអត់បានទៅមើលយូរពេកហើយណាមួយវារុំពេតជាមួយនឹងគុំស្រូវជាមួយនឹងស្មៅទៅវាដាច់មើលដាច់អស់ច្រើនដែរដែលយើងដើរមើលព្រឹកឡើងហើយខ្ញុំភ្លេចប្រាប់រឿងអស់សនេញមួយទៅកាន់អ្នកទាំងអស់គ្នាយប់មិញដែលដើរដាក់បកាយហ្នឹងអាត្រីវាជាប់បកាយហើយខ្ញុំវាទៅដោះត្រីអាដែលត្រីជាប់បកាយហ្នឹងហើយត្រីនោះវារុំជឹមស្មៅខ្ញុំទៅដោះដកបកាយមកមានណាដាច់មើលត្រីទៅបាត់សូនហើយដាច់នឹងដាច់ចំអាត្រីធំទៀតមានណាមកយប់តភ្លឺនឹងគេមានអុយខ្ញុំដើរដកបកាយទៀតបើដើរមើលបានប៉ុន្តែអត់អាចដកបកាយបានទេព្រោះតែដកខ្លាច់ដាច់មើលត្រីទៀតខ្ញុំវាឃើញវាជាប់វាខ្លាច់វាដាច់ហ្នឹងមិនតែដកវាចេញវាណាពេលទៅដកហ្នឹងទៅដូចទៅទាញបណ្ដាច់ឲ្យវាដាច់ដោយសារតែវារុំជាប់នៅគុំស្រូវសួយដល់ថ្នាក់លើកត្រីទី1ហើយទៅលើកចំប៉ះអាពេលវាដាច់មើលទៀតមានណាមកយកទៅព្រឹកនឹងគេមានអុយដើរដោះបកាយណាគេអុយដើរទៅមើលបកាយយប់មិញត្រីវាស៊ីខ្ទង់ប្រហែលជាម៉ោងត្រឹមម៉ោង9ម៉ោង10អីម៉ោង11ម៉ោង11ចូល12អីវាអត់សូវស៊ីទេដើរមើលពេលម៉ោង11ឡើងទៅវាចូលដើរមើលម្ដងបានត្រីវាជា3 4ក្បាលនេះយើងមើលពីក្បាលល្ងាចទៅដល់ម៉ោង10អានឹងវាសម្បូរត្រីជាប់ច្រើនគួរសមដែរដើរមើលម្ដង4 10ក្បាលដែលត្រូវគ្រាន់តែថាត្រីវាមិនសូវជាធំដូចដែលឃើញក្នុងវីដេអូនេះស្រាប់គ្រាន់តែថាពេលដែលខ្ញុំដាក់នេះគឺបានច្រើនគួរសមហើយបើថាអ្នកខ្លះគិតដើររោមកយប់តភ្លឺនឹងបានស្មើពេលដែលខ្ញុំដាក់បើសិនជាបានត្រីធំទៀតមិនដឹងអប៉ុណ្ណានេះដាក់បានត្រីច្រើនប៉ុណ្មើលអ្នកដែលមើលវីដេអូនេះដឹងប្រឡងណាមានត្រីច្រើនហើយកុំភ្លេចជួយប្រាប់ផងខ្ញុំទៅដាក់ដែរទៅពីយើងដើរមើលអស់ហើយម៉ោង11 12ហើយយើងក៏យកត្រីមកចាក់ហើយចាក់នេះត្រីខ្លះវាងាប់អស់ខ្លះដូចអ្នកនរគ្នាឃើញស្រាប់ហើយត្រីយើងដាក់មកកណាត់យប់វាបានប៉ុណ្ណេះហើយអាពេលព្រឹកដែលយើងទៅសារនឹងវាមិនសូវជាមានត្រីប្រហែលទេបានវាដោយសារដូចខ្ញុំនិយាយវាដាច់មើលអស់ច្រើនហើយត្រីនៅសល់តែ3 4ក្បាលហ្នឹងទេត្រីពេលព្រឹកនឹងដូចជាបានត្រីលែងមួយក្បាលត្រីផ្ទក់មួយក្បាលត្រីក្រាញ់2ក្បាលប៉ុណ្្នឹងឯងដោយសារតែវាដាច់មើលអស់ណាមួយពេលព្រឹកនឹងប្រូអ៊ីតគិតមកលើកទ្រូរបស់គិតផងបានណាត្រីទ្រូត្រីក្តាមរបស់គិតផងដែរហ្នឹងឯងហើយសម្រាប់វីដេអូនេះក៏បានមកដល់ទីបញ្ចប់តែប៉ុណ្្នឹងឯងហើយក៏អរគុណច្រើនសម្រាប់អ្នកដែលបានមើលវីដេអូនេះមកដល់ទីបញ្ចប់ហើយកុំភ្លេចខមមិនប្រាប់ខ្ញុំម្នាក់ផងថាបានមើលវីដេអូនេះដល់ចប់ព្រោះខ្ញុំចង់ដឹងថាគេខ្លះបានមើលវីដេអូរបស់ខ្ញុំដល់ចប់អរគុណច្រើនជួបគ្នាជាមួយខ្ញុំវីដេអូក្រោយព្រោះពីយប់ព្រោះពេលអ្នកតើមានគេដែរជួយវងទៅខ្ពស់កាច់វងតិចវិញខ្ញុំពុកបែរនាំមានវងត្រង់ព្រែកដាក់ម៉ូតូត្រង់ព្រែក